សួស្តីអ្នកនរគ្នាបាទសួស្តីបងប្អូនបាទយើងបន្តមេរៀនកន្សោមសនិទានរបស់យើងតទៅទៀតបាទ simplify each rational expression បាទសម្រួលកន្សោមសនិទាននីមួយៗបាទអញ្ចឹងយើងមានលំហាត់បែបនេះបាទ e បាទអញ្ចឹងយើងរៀងវែងតិចហើយពួកឯងយើងចិត្តដល់ចំណុចបញ្ចប់នៃកន្សោមសនិទានហើយអញ្ចឹងទៅលំហាត់យើងដាក់ឲ្យរៀងក្រាស់តិចបាទអញ្ចឹងយើងមានលំហាត់បែបអញ្ចេះមកបាទស្ថិតនៅក្នុងគ្នាបែបអញ្ចេះហើយចែកឲ្យ1បូកឲ្យ b លើ a អញ្ចឹងសម្រាប់លំហាត់ប្រភេទនេះគឺយល់ល្អយើងគណនាក្នុងគ្នាបនេះសិននៅពេលក្នុងគ្នាមានវងកញ្ចក់អញ្ចឹងគឺយើងធ្វើការស៊ីសងក្នុងវងកញ្ចក់នេះអានេះវាមាន A អានេះមាន B អញ្ចឹងអានេះវាខ្វះ B អានេះខ្វះ A អញ្ចឹងយើងត្រូវការគណនាបែបនេះអញ្ចឹងយើងយកគុណពលាតបែបនេះមកអានេះដូចគ្នាដែរអញ្ចឹងយើងធ្វើការគុណអានេះវាមាន B អានេះមាន A អញ្ចឹងវាខ្វះ B អានេះខ្វះដល់ពេល2នេះវាមានភាគបែងវាគឺ1ចឹងបើ1វាខ្វះទាំង A វាខ្វះទាំង B អញ្ចឹងនិយាយស្រួលយល់គឺវាខ្វះ A ខ្វះ B អញ្ចឹងយើងដាក់បែបអញ្ចេះដល់ពេលនេះវាមានភាគបែងវា1វាមានអានេះភាគបែងវា1អញ្ចឹងវាខ្វះ A អញ្ចឹងយើងគុណ A លើ A ចូលបែបអញ្ចេះយើងបានមកយើងបានភាគបែងហើយ AB AB ដូចគ្នាចានេះវាឡើង A ការ៉េហើយនេះដកឲ្យ B ការ៉េអញ្ចឹងកាលណា A ការ៉េដក B ការ៉េយើងដឹងរូបមន្តហើយអ្នកនរគ្នាឲ្យចែកនេះយើងទុកវាដែរអានេះវា a ការ៉េបូក b ការ៉េដក 2ab យើងអាចដាក់អញ្ចេះ a ការ៉េដក 2ab បូក b ការ៉េអញ្ចឹងវាចូលរូបមន្ត a ដក b លើជាការ៉េហើយអញ្ចឹងវាបែងដូចគ្នាអញ្ចឹងយើងអាចទៅសេដាក់ថា a ការ៉េដក 2ab បូក b ការ៉េវាច្បាស់ជាចូលរូបមន្ត a ដក b លើជាការ៉េអានេះយើងបាន a បូក b លើ a អញ្ចឹងទៅវាហើយយើងបានបែបអញ្ចេះយើងដាក់ភាគបែងរួមតែម្ដងអានេះយើងដាក់ភាគបែងរួមបន្តមកទៀតគឺយើងដាក់បែបអញ្ចេះមកព្រោះហើយយើងពលាតបែបអញ្ចេះមានន័យថាយើងបំបត្តិវងកញ្ចក់អស់ហើយបាទហើយយើងដាក់គ្នាអញ្ចេះវានៅសល់តែគ្នានឹងនេះប៉ុណ្ណេះបន្តមកទៀតគឺយើងត្រូវធ្វើការស៊ីសងដើម្បីអានេះវាចូលក្នុងប្រភាកអានេះប្រភាកណាអ្នកនេះដើម្បីចែកប្រភាកនឹងប្រភាកយើងត្រូវគុណចម្រាស់ភាគបែងនៃកន្លែងនេះបាទអញ្ចឹងមកយើងបានបែបអញ្ចេះបាទយើងបានបែបអញ្ចេះអានេះយើងទុកចោលសិនយើងទុកចោលសិនបាទយើងស៊ីសងអានេះនៅនេះមកទៅវាបានបែបអញ្ចេះបាទហើយយើងចាប់ដើមយកប្រភេទនេះអញ្ចេះនេះមកជាមួយនេះម្ដងអញ្ចឹងវាចូលលក្ខណៈចែកប្រភេទនិងប្រភេទទៀតយើងចម្រាស់ទៀតហ្នឹងបាទអញ្ចឹងយើងចម្រាស់ទៅបានបែបអញ្ចេះអញ្ចឹងអានេះយើងត្រូវបំបែកទៅជា a ដល់ b កតា a បូក b ដើម្បីស៊ីសងមួយនេះបាទអញ្ចឹង a នេះគឺយើងដាក់មកខាងនេះមួយនេះបាទណាបាទអញ្ចឹងយើងស៊ីសងទៅបាទ a ដល់ b នេះមួយនេះវានៅសល់ a ដល់ b មួយព្រោះវា a ដល់ b ការ៉េវាហើយអានេះវាសល់ aជាវិញសល់ a លើឲ្យ a ដល់ b បាទនេះគឺជាចម្លើយសម្រាប់លំហាត់នឹងបាទបើសូមធ្វើការចំណាំសម្រាប់រូបមន្តបាទអញ្ចឹងបើតើឃើញ a ការ៉េដល់ b ការ៉េគឺត្រូវស្មើ a ដល់ b កតា a បូក b បើ a ដល់ b លើជាការ៉េគឺស្មើ a ដល់ b កតា a ដល់ b បើយើងសេសម្រាយទៅវាបាន a ការ៉េដល់ 2ab បូក b ការ៉េបាទសម្រាប់វីដេអូភាគនេះគឺមានប៉ុណ្្នឹងបាទ